ាទធ្លាប់ប្រកួតបាន121ដងឈ្នះ85ដងម្នាក់ប្រយ៉ាងទេបាទ5ប្រកួតចុងក្រោយបាទសូចនីបាទហូបកីឡាករថៃបាទទាំង5តែម្ដងបាទឈ្នះចៅបយឈ្នះបាទកីឡាករថៃអាក្រៀងក្រៃឈ្នះយតផេតឈ្នះភិតសង្ហាចុងក្រោយឈ្នះកងណាផាបយុទ្ធភូមិបាទនៅក្នុងទឹកទី4បាទចឹង5ប្រកួតចុងក្រោយបាទសូចនីអត់មានប៉ះកីឡាករអ៊ីរ៉ង់ប៉ះកីឡាករបរទេសណាទេបាទប៉ះកីឡាករបាទសុទ្ធតែកីឡាករថៃបាទរីឯយតវណ្ណីផេតកាសែមបាទចុងក្រោយគឺប្រកួតចាញ់កីឡាកររបស់កម្ពុជាបាទគឺកីឡាករផលសាផាន់ដោយបន្ទុកបាទកូនស្រាប់របស់សូចនីថយសិនអាយ៉ាអាយ៉ាទឹកមួយទឹកមួយខៅឆ្វេងរបស់វណ្ណីបាទបើយើងហៅវណ្ណីវណ្ណីនេះខ្មែរបាទយតវណ្ណីផេកកាសែមបាទតក់ជើងក្រោមរបស់យតវណ្ណីបាទតក់ជើងក្រោមធាក់ចេញបាទកពូខុសគ្នាតិចតួចបាទសូនចានី1.75បាទយតវណ្ណីទៅតំ1.7ទេបាទខុសគ្នាតតិចទេបាទតក់ជើងក្រោមចាប់ជើងជាប់ចាប់ជើងជាប់លោកបាទលោកបងសខុនបបែកបាទតក់ឆ្វេងតក់ឆ្វេងសងអាយយបាទមកជើងឆ្វេងរបស់សួនចាន់នេះនេះអស់ស្ទះហើយបាទបាទប្រិយមិត្តមិត្តីបាទដោយដែលលោកអ្នកបានទស្សនាអំបញ្ញមិញនេះហើយបាទតាមរយៈការទាត់ផ្ដួលដៃគូតស៊ូឲ្យស្លាប់ទៅក្នុងទឹកទី1ជ័យជម្រះនឹងទទួលបាន3ពិន្ទុបានទៅលើកីឡាករគុណខ្មែរសួនចា